សពជំរាបសួរនាងខ្ញុំឡៃដាណេសូមជូនកិត្តិបិទានាមុនដំណើរខ្ញុំសាននេះដកស្រង់ពីសៀវភៅគ្មាននណាកើតមកក្រទេនិពន្ធដោយលោកវិញសេរីបុត្របុគ្គលលក្ខណៈសម្បត្តិរបស់មនុស្សប្រៀបបានទៅនឹងសួនច្បារមួយដូចនោះដែរតាមរយៈសៀវភៅមួយក្បាលនេះមន្តអ្នកអានអាចចាប់បានស្រោចទឹកមើលថែសួនច្បារជីវិតរបស់អ្នកឲ្យកាន់តែរីកស្រស់បំព្រង ចូលថាត ोम សូនច្បាននេះឲ្យបានល្អបំផុតតាមដែលធម្មជាតិបានឲ្យហួសពីកលៈទេសៈដែលអ្នកកំពុងឆ្លងកាត់តេតងសេពគប់និងរំបានជាមួយមនុស្សវិសេសវិសាលនោះអ្នកនឹងតេតទីងនៅមនុស្សល្អល្អនិងឱកាសល្អល្អចូលមកក្នុងជីវិតអ្នកមនុស្សវិសេសវិសាលនេះសំដៅចំបងលើមនុស្សដែលមានគុណធម៌មានកុសដៅជីវិតច្បាស់លាស់ធំធេង មូល basic តែសុខតัวខ្លួនជីវិតមិនមែនជាការរត់ប្រណាំងលបឿនលឿនចំណាយខ្លីនោះទេតែជាការរត់ម៉ារ៉ាតុងលបឿនទេចំណាយវែងបើយើងដឹកនាំជីវិតក្នុងលបឿនលឿនដោយគ្មានគោដៅមិនយូរមិនឆាប់យើងនឹងអស់កម្លាំងកាយចិត្តទៅមុខទៀតលែងរួចការដែលយើងរស់ក្រោមអតិពលនៃអារម្មណ៍ភ័យខ្លាចចិត្តអន្ទះសាឬភាពក្រ ევ ក្រោតយើងនឹងមិនអាចធ្វើអ្វីដែលល្អការទេក្នុងជីវិតយើងនេះ toy the wing បើយើងដឹកនាំជីវិតក្នុងលបឿនទេយើងនឹងអាចទៅដល់កូដដៅជាក់លាក់មួយដែលយើងបានកំណត់លបឿនលឿនគ្មានកូដដៅមិនដែលឈ្នះលបឿនទេមានកូដដៅជាក់លាក់នោះទេកំណត់លបឿនជីវិតដោយខ្លួនឯងរក្សាទេដៅឈ្មោះទៅសម្រាប់ក្តីបំណងតាមអវ័យដែលអ្នកបានស្រមៃទុកថាអ្នកនឹងខ្លាយជាអវ័យធ្វើអវ័យបាននៅពេលអនាគតពិភពលោកនេះអាចជួបកៀង អាចក្រឡັບចាក់ឬអាចប្រើខ្លាយជាងងឹតសូនឈឹងបន្តែគ្មានអ្វីអាចដកហូតយកស្មារតីមិនចេះចាញ់ពីក្នុងខ្លួនអ្នកបានឡើយអ្នកប្រハិតจิตធ្លាប់មានបបពិសោធបរាជ័យដល់ធំក្នុងជីវិតมันទុកចិត្តលើខ្លួនឯងកុំបង្ប្រឈមមុខជាមួយនឹងបញ្ហាដ៏តានតឹងក្នុងជីវិតមួយមិនជ្រើទៅមិនឆ្ងាយចូលអ្នកកុំចេះចាញ់ហើយពុះពៀតតស៊ូទៅមុខទៀតជីវិត ប្រហែលជាគំពងបំភន់ភ្នែកអ្នកឬកំពងសាឡបងសមត្ថភាពអ្នកផងក៏ថាបានទោះបីមានរឿងអ្វីកើតឡើងក៏ដោយអ្នកនៅតែមានតម្របដែលរឿងមាំពីរគឺក្តីស្រមៃនិងក្តីសង្ឃឹមរបស់អ្នកទុបចិត្តតាំងចិត្តនិងវឹកហាត់គ្រប់គ្រងការគិតរបស់អ្នកឲ្យប្រមូលធមពលទាំងអស់បាញ់ឈ្មោះទៅតាមទីដៅនិងតាមផែនផលដែលអ្នកបានកំណត់ដោយជាការធ្វើការងារណាដើម្បីផលប្រយោជន៍រួម បងកាត់សហគរៈមួយដែលជួយលុបបំបាត់ភាពក្រីក្រឬបងកាត់គ umn ិតបដិបដាមជួយសហគមន៍ដោយនាំយកទឹកស្អាតជូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាច់ស្រយ៉ាលជាដ ᱟ ំប្រទេសយើងបានឆ្លងកាត់ប្រវត្តិចរំដាលនៃមហន្តរាយសង្គ្រាមការបែកបាក់សម្បកីក្នុងសង្គមច្រានលើកច្រានសារភាពក្រីក្រតរចំនួនវិលជុំម្ដងហើយម្ដងទៀតនិងភាពជ្រົບបុកច្របល់មិនចេះចប់មិនចេះហើយជាលទ្ធផល អរដ្ឋខ្មែរជាចរានលិញអ្នកត្រូវទទួលរងការលំបាកលំបិនអស់ពេលយ៉ាងយូរហើយអ្នកខ្លះបាត់បង់ទាំងឱកាសក្នុងការកសាងអនាគតខ្លួនឯងទៀតផងប្រវត្តិសាស្ត្រច ram ដែលមួយនេះត្រូវតែបញ្ចប់យើងមានប្រវត្តិសាស្ត្រគេដំណែលនិងអនាគតរួមគ្នាស្មារតីអង្គរនៅតែជាអនុភាពដ៏ខ្លាំងក្លាដែលស្ថិតក្នុងខ្លួនកលបុតកុលធីតាអង្គរគ្រប់រូបជារៀងរហូត ជាបត់បေါពពេញទៅដោយរឿងដែលយើងគិតមិនដល់យើងមិនដឹងថានឹងមានរឿងអ្វីកើតឡើងទៀតទេគ្មានណានាកើតមកក្រនោះទេខ្ញុំនឹងអ្នកកើតមក subset មានក្តីស្រមៃជាប់ខ្លួនចិត្តមេត្តាករុណានិងដៃទាំងពីរដ៏ពន់ប្រសពដើម្បីຈັດចាយងធ្វើអ្វីមួយឲ្យចេញជាផ្លែផ្កាប្រសិនបីយើងតស៊ូព្យាយាមប្រប្រាស់ពេលវេលាឲ្យមានប្រយោជន៍ប្រារព្ធភាពពន់ប្រសព ដោយឈោលលើឧត្តមប្រយោជន៍របស់មនុស្សលោកយើងនឹងទទួលបាននូវផលល្អតបស្នងវិញចាក់ជាមិនខានជោគវិស្ណារគឺជាការគប់ផ្សំគ្នារវាងអវ័យដែលមាននៅក្នុងខ្លួនយើងនិងអវ័យនៅក្រៅខ្លួនហោះពីការគ្រប់គ្រងរបស់យើងកម្លាំងទាំងពីរនេះដើរតួនាទីសំខាន់ណាស់ក្នុងជីវិតម្យ៉ាងវិញទៀតសិល្បៈនៃការរស់នៅប្រចាំថ្ងៃនិងរបៀបដែលយើងប្រឈមនឹងបញ្ហាចំពោះមុខក៏អាចកំណត់ជោគវិស្ណាររបស់ជាងដែរ ឆ្លងកាត់ដំណើរជីវិតនេះយើងតែងតែជួបឧបសគ្គក្នុងការប្រែប្រួលឡើងចុះនៃជីវិតជាបន្តបន្ទាប់ដូច្នេះយើងមិនត្រូវខ្លាចសម្ពាធទាំងនេះទេដោយពីក់មួយគលាបាននិយាយថាបើគ្មានសម្ពាធក៏គ្មានកម្លាំងដែរឧបសគ្គជួយកសាងខ្លួនយើងឲ្យមានភាពរឹងមាំអត់ធន់ clew ខ្លានិងវៀងវៃសម្ពាធជួយយើងកសាងកម្លាំងចិត្តឲ្យរឹងមាំ យើងត្រូវការកម្លាំងចិត្តឬមមដើម្បីតទល់នឹងការប្រែប្រួលឡើងចុះនៃជីវិតកុំលង់អោយសាបើគេនាំអ្នកអោយយកជីវិតទៅខ្ជិច្រេីដល់ដងហាំចោលរស់នៅក្នុងមលប់នៃភាពស្រណុកសុខស្រួលផ្ទុយទៅវិញកាលណាឱកាសដែលយើងបានទន្ទឹងរង់ចាំបានមកដល់យើងត្រូវតែខិតខំប្រឹងប្រែងចាប់យកវាអោយបានទោះបីជាជួបឧបសគ្គការលំបាកឬការលើយហត់យ៉ាងណាក៏ដោយតែងនេះ គឺជាការដកស្រង់គំនិតតាមមួយផ្នែកនៃសិពភើគ្មាននោណាកើតមកក្រទេសម្មិតទាំងអស់គ្នាស្វែងរកសិពភើមួយក្បាននេះនឹងបានដ ਾਇ យុកចិត្តទុកដាក់នោះមិននឹងទទួលបានចំណាស់ដឹងជាចរើនហើយសិពភើគ្មាននោណាកើតមកក្រនេះនឹងនាំលោកអ្នកទៅជួបបុរមម្នាក់ដែលពុះពេញដោយធមពលផ្លូវចិត្តបើទោះបីស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយធមពលផ្លូវចិត្តនិងការតាំងចិត្តដ៏មុតមាំប្រកបដោយគតិវិជ្ជាមានរបស់បុរមម្នាក់នេះ នឹងបង្ខំគុណលឹះក្នុងការប្រាស្រ័យជីវិតឲ្យសាមញ្ញតែមានន័យហើយគតិអប់រំនៅក្នុងសៀវភៅនេះនឹងផ្សាព្រោះផលប្រយោជន៍ដល់ខ្លួនឯងផង